សួរខ្ញុំបាទឈ្មោះវិជ្ជបណ្ឌិតសៀងហុងថេងជាវិជ្ជបណ្ឌិតឯកទេសផ្នែកវិទ្យាសាស្ត្រទូទៅនៅមជ្ឈមណ្ឌលវិទ្យាសាស្ត្រហេប្រុនថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសក្នុងការធ្វើបទបង្ហាញអំពីជំងឺលើសម្ពាធឈាមឬលើឈាមនិងរបៀបវាស់សម្ពាធឈាមងាយៗនៅផ្ទះដោយខ្លួនឯងលោកអ្នកដឹងទេជំងឺលើសម្ពាធឈាមឬលើឈាមអាចបង្កឲ្យមានបញ្ហាសុខភាពធ្ងន់ធ្ងរទោះបីវាគ្មានរោគសញ្ញាក៏ដោយដូច្នេះការវាស់សម្ពាធឈាមនៅផ្ទះដោយខ្លួនឯងពិតជាមានសារៈសំខាន់ខ្លាំងណាស់អ្វីទៅសម្ពាធឈាមសម្ពាធឈាមគឺជាកម្លាំងឈាមដែលបាញ់ចេញពីបេះដូងផ្ទុកទៅលើសរសៃឈាមនៅពេលដែលបេះដូងច្របាច់ចេញហើយតម្លៃសម្ពាធឈាមនេះមានពីរគឺសម្ពាធឈាមខាងលើយើងឲ្យឈ្មោះថា systolic សម្ពាធឈាមខាងក្រោមយើងឲ្យឈ្មោះថា diastolic នៅពេលដែលលើសម្ពាធឈាមត្រូវបានកំណត់ដោយសម្ពាធឈាមខាងលើធំជាង140មីលីម៉ែត្របារ៉តហើយសម្ពាធឈាមខាងក្រោមធំជាង90មីលីម៉ែត្របារ៉តដោយសារតែជំងឺលើឈាមឬជំងឺលើសម្ពាធឈាមមិនមានរោគសញ្ញាទើបត្រូវបានគេហៅថាជាឃាតករលាក់មុខប្រសិនបើយើងមិនបានព្យាបាលឲ្យបានទៀងទាត់និងជាប្រចាំនោះទេវាបង្កឲ្យមានបញ្ហាសុខភាពធ្ងន់ធ្ងរដូចជាការដាច់សរសៃឈាមឬការស្ទះសរសៃឈាមខួរក្បាលបញ្ហាបេះដូងជំងឺតម្រងនោមការបាត់នៅកំហើញឬខូចបាតភ្នែកការគ្រប់គ្រងសម្ពាធឈាមត្រូវមានទាំងការប្រើប្រាស់ថ្នាំនិងការផ្លាស់ប្ដូរទម្លាប់រស់នៅប្រចាំថ្ងៃការកាត់បន្ថយអំបិលឬប្រៃការហាត់ប្រាណជាប្រចាំទៀងទាត់ការឈប់ជក់បារីការកាត់បន្ថយគ្រឿងស្រវឹងការគ្រប់គ្រងភាពតានតឹងឬស្រេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំណែកឯការប្រើប្រាស់ថ្នាំចាំបាច់ត្រូវមានការណែនាំពីគ្រូពេទ្យហើយត្រូវចាំថាកុំឈប់ឬផ្លាស់ប្ដូរថ្នាំដោយខ្លួនឯងឥឡូវនេះខ្ញុំនឹងបង្ហាញអំពីរបៀបវាស់សម្ពាធឈាមនៅផ្ទះដោយខ្លួនឯងមុនពេលវាស់លោកអ្នកត្រូវសម្រាកយ៉ាងហោចណាស់5ទៅ10នាទីជៀសវាងការវាស់សម្ពាធឈាមបន្ទាប់ពីហាត់ប្រាណឬលេងកីឡាឬការងារផ្សេងៗបន្ទាប់ពីបរិភោគចំណីអាហារភ្លាមឬញ៉ាំកាហ្វេជក់បារីនៅពេលវាស់ជៀសវាងកាយវិការឬនិយាយត្រូវដកដង្ហើមធម្មតាលោកអ្នកអាចអង្គុយផ្អែកនៅលើកៅអីដោយដាក់ដៃស្មើនឹងកម្ពស់នៃបេះដូងរបស់យើងឬអាចគេងនៅលើផ្ទៃរាបធម្មតាត្រូវរុំប្រដាប់វាស់សម្ពាធឈាមនៅលើដើមដៃខាងឆ្វេងឬខាងស្ដាំពីធ្នាប់លើកន្លះដៃហើយរុំរឹតតឹងល្មមតែអាចសុករៀបដៃមួយចូលចាំថាពេលវាស់មិនត្រូវនិយាយឬកាយវិការបន្តមកចុចដំណើរការនៅពេលដែលបញ្ចប់ដំណើរការលោកអ្នកត្រូវដឹងពីរបៀបសម្គាល់លទ្ធផលសម្ពាធឈាមប្រសិនបើសម្ពាធឈាមខ្ពស់ដោយតែបានណែនាំពីខាងលើលោកអ្នកត្រូវទៅពិគ្រោះជាមួយនឹងគ្រូពេទ្យនៅមន្ទីរពេទ្យបន្ទាប់ពីបញ្ចប់ដំណើរការវាស់សម្ពាធឈាមលោកអ្នកនឹងឃើញតម្លៃ3នៅលើម៉ាស៊ីនវាស់សម្ពាធឈាមតម្លៃខាងលើគឺជាតម្លៃសម្ពាធឈាមខាងលើ systolic តម្លៃកណ្ដាលគឺជាសម្ពាធឈាមខាងក្រោម diastolic ហើយតម្លៃខាងក្រោមគេបងអស់គឺជាចង្វាក់បេះដូងជាធម្មតានៅចន្លោះពី60ទៅ100ចំណែកឯរបៀបសរសេរយើងអាចសរសេរ124បន្ទាប់មកទៀតរបាហើយ75ដក90អញ្ចឹងយើងអាចធៀបតម្លៃនៃសម្ពាធឈាមដោយសម្ពាធឈាមធម្មតាខាងលើតិចជាង120ខាងក្រោមតិចជាង80ត្រៀមលើសម្ពាធឈាមខាងលើចន្លោះពី120ទៅ139សម្ពាធឈាមខាងក្រោមចន្លោះពី 80ទៅ90ឯលើសម្ពាធឈាមដូចលោកអ្នកបានដឹងសម្ពាធឈាមខាងលើធំជាង140សម្ពាធឈាមខាងក្រោមធំជាង90លោកអ្នកអាចអានបន្ថែមពីរបៀបអានរបៀបសរសេរនិងរបៀបវាស់សម្ពាធឈាមនៅក្នុងខិត្តប័ណ្ណអប់រំនេះចំណុចពិសេសចុងក្រោយទោះបីគ្មានរោគសញ្ញាក៏ដោយតែលោកអ្នកត្រូវគ្រប់គ្រងសម្ពាធឈាមជាប្រចាំការវាស់សម្ពាធឈាមជាប្រចាំដោយខ្លួនឯងការផ្លាស់ប្ដូរទម្លាប់នៅក្នុងការរស់នៅការតាមដានសុខភាពជាប្រចាំជាមួយនឹងវេជ្ជបណ្ឌិតពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់ចាប់ផ្ដើមថែរក្សាសុខភាពរបស់លោកអ្នកដោយវាស់សម្ពាធឈាមពីថ្ងៃនេះតទៅប្រសិនបើលោកអ្នកមានចម្ងល់លោកអ្នកអាចស្វែងរកនិងអាននៅក្នុងខិត្តប័ណ្ណនេះសូមអរគុណ។